ចាអឺជុំជាមួយនឹងកាកាកំសួរហើយមិញបងស្រីទាំរដ្ឋាយហ្នឹងក៏បានមកជុំនេះដែរប៉ុន្តែរត់តែមុនហើយគេជាប់ឈាមជាប់អីគេហើយណាហើយយើងមានកម្រោងកាអាកម្រោងចែកទៀនរបស់យើងនេះទឹកសុទ្ធបរិហាញរបស់ម៉ាក់អីនេះមីនេះថ្ងៃសៅហ្នឹងណាបាទថ្ងៃសៅហ្នឹងគឺថ្ងៃទីម្បងថ្ងៃសៅបងប្អូនជួយឆែកមើលថ្ងៃទីខ្ញុំទីមើលឆែកមើលថ្ងៃទីឲ្យបងទីថ្ងៃសៅបាទថ្ងៃសៅហ្នឹងយើងទាំងអស់គ្នាយើងស្រុះស្រួលគ្នាអឺជុំគ្នាដើម្បីយើងធ្វើកម្មវិធីចែកទៀនជូនទៅដល់លោកតាធាក់ស៊ីក្លូចាស់ចាស់ដែលលោកយប់ឡើងសម្រាប់នៅតាមសម្យាបផ្សារសម្យាបផ្ទះឬក៏លបងវត្តអីហ្នឹងទៀតណាហើយចែកទៀនជូនដល់លោកយាយសុំទៀនក្មួយក្មួយក្មេងក្មៃអាណាថាអីដែលសម្រាប់តាមចាំត្រោយហ្នឹងអញ្ចឹងយើងក៏បានប្រមូលថវិកាពីការចូលរួមចំណែកអភិរក្សយន្តខ្មែរ2000រៀលនេះទៀតណាអញ្ចឹងយើងប្រមូលទៅយើងបានជិត200,000រៀលដែរហើយអញ្ចឹងវាមិនគ្រប់ទេប៉ុន្តែយើងក៏ដកថវិកាផ្ទាល់ខ្លួនដោយការ KH បងប្អូនមកពីអូស្ត្រាលីហ្នឹងបានថ្ងៃមុនម៉ាក់ផ្ទាល់បងម៉ាក់ពៅអរគុណណាស់ម៉ាក់ពៅទៀតណាបានដឹកនេះយកទឹកសុទ្ធយកមីអីមកផ្ទាល់ឲ្យកូនអាចារ្យធំដល់កន្លែងហើយក៏មានអស់លោកអ្នកសប្បុរសជនជាច្រើនទៀតលោកចូលរួមតាមទឹកចិត្តសទ្ធាហើយយើងចាំមើលថាថ្ងៃដល់ថ្ងៃហ្នឹងតែយើងមានអីបន្ថែមទៀតហើយបងប្អូនកម្មវិធីនេះមិនមែនតោះតាគ្នាខ្ញុំប្រហែលអ្នកហ្នឹងបានចូលរួមបានទេកាអញ្ជើញគាត់មកជើញគាត់ហ្នឹងអញ្ចឹងជើញរបស់គាត់ហ្នឹងកម្មវិធីរបស់គាត់ហ្នឹងថ្ងៃហ្នឹងគឺបង live ចេញ20បងបន្តតែម្ដងដោយសារតែបងចង់ឲ្យបងប្អូនដែលគាត់ជាប្រិយមិត្តឬក៏ជាអ្នកគ្រប់គ្រងស្អប់បងក្ដីស្រឡាញ់បងក្ដីគឺបងគ្រាន់តែចង់បញ្ជាក់ប្រមាថាអ្វីដែលយើងធ្វើគឺយើងធ្វើដើម្បីបងប្អូនពុកម៉ែបងប្អូនខ្មែររបស់យើងយើងមានអូយយកមុខយកមាត់នេះមិនជួយយកមុខយកមាត់មើលមិនជួយទេលើ2000អត់យកទេលើ2000អត់យកណាមើលលើ2000អត់យកឯងដូរលុយបាទដូរលុយចង់ចូលរួមកម្មវិធីចែកទៀននឹងចង់សប្តាហ៍មានអីយកមកនឹងចោះបាទ2000ចាអរគុណច្រើនអូយបើហើយហើយមកយកមកយកមាត់ទៅអញ live ហ្នឹងអញអង្គុយមួយថ្ងៃវិញអង្គុយមួយថ្ងៃវាអត់មានប្រដាក់ទេខ្ញុំអេឌីសែមអូសែមអូគេប្រម៉ូទទៀតអេឌីសែមភាច្រើនគេហៅអាចារ្យតូចសែមយ៉ាប់តូចខ្លាំងណាស់អញយកធំសោះទៅអញធំតូចវិញបាទសួស្តីខ្ញុំអេឌីសែមបាទមានអីលឺពីហ្នឹងខ្ញុំមានអីលឺពីអេនីសែមបាទជួយ like page ខ្ញុំផងឲ្យឈ្មោះសែមតាទេ like page ផងមានផុតពីសែមហ្នឹងមានអីផុតពីសែមហ្នឹងតានេះកូនធ្វើអីនេះចូលរូមអូខ្ញុំមកជើចេញនិយាយហ្នឹងអូដល់ពេលមកខ្លួនឯងចេះនិយាយជឿទាំងអាចនិយាយវិញអរគុណណាស់ដែលបានចូលរូមណាអឺអ្នកទាំងអស់គ្នាបើសិនជាអណិតអសូរដល់គាត់ដល់ខំមកប្រម៉ូទផេកផងគាត់អូយសាហាវយើងជួយតម្លៃក៏ទាំងអស់គ្នាអត់ទេសិនបងប្អូនយើងឯងអូខេអញ្ចឹងបងខាងនេះចង់បញ្ជាក់ប្រាប់ទៅដល់ fan ប្រព័ន្ធថាបងនៅលេងនឹង1ម៉ោងអញ្ចឹងអ្នកណាគេដែលចង់សាក់យ័ន្តខ្មែរថ្ងៃនេះបងអាចារ្យធំគាត់មានការបញ្ចុះតម្លៃអូខោជំនឿអញ្ចឹងបងអាចារ្យធំនឹងមានការបញ្ចុះតម្លៃពិសេសជាមួយនឹងបងប្អូនទាំងអស់ដែលគាត់ចង់សាក់ជាមួយនឹងយ័ន្តខ្មែរដោយសារអឺហេតុអីឥឡូវនេះបងប្អូនសួរវិញថាហេតុអីបានបងអឺបើកន្លែងសាក់យ័ន្តមួយហ្នឹងចាំបើបញ្ជាក់ឡើងហ្នឹងបើយើងមើលរូបភាពឲ្យត្រង់ធ្លូវាជាមុខរបរណាហ្នឹងហើយបើវាជាមុខរបរចង់មិនចង់យើងឃើញថាជាការងាររស់ស៊ីមួយប៉ុន្តែនៅពីក្រោយខ្នងនៃការជំរុញរហូតដល់ការបើកនៅកន្លែងហាងសាក់យ័ន្តនេះបានគឺយើងចង់បំផុសនឹងចូលរួមផ្សព្វផ្សាយអំពីមរតករបស់ដូនតារបស់យើងគឺយ័ន្តបុរាណខ្មែរយើងដែលយើងបានដឹងប្រឹងហើយថារាល់ថ្ងៃនេះសៀមគេបានប្រឹងច្បាមហើយគេបានប្រឹងផ្សព្វផ្សាយប្រឹងបំផុសប្រាប់ទៅកាន់ពិភពលោកថា
ថៃ traditional tattoo មានថាជាសាក់របស់វប្បធម៌ដើមរបស់ថៃចា៎ផ្ទុយទៅវិញទាំងតួអក្សរនៃការសាក់យ័ន្តទាំងអស់នោះគឺជាអក្សរខ្មែរណាហើយទី2វាជាអកេអកមរតកវប្បធម៌របស់ដូនតាខ្មែររបស់យើងដែលមានមុនប្រទេសសៀមនោះបានកើតមកទៀតអញ្ចឹងហើយដើម្បីជំរុញឲ្យការដឹងយល់និងឃើញអំពីតត្តភាពនៃការសាក់យ័ន្តបុរាណខ្មែរយើងបានច្រើនយើងត្រូវការបើកកន្លែងចា៎បងបាទអញ្ចឹងយើងបើកកន្លែងប៉ុន្តែការបើកកន្លែងនោះជាក់ស្ដែងហើយតាំងពីយើងបើកដំបូងមួយខែដំបូងយើងសាក់បើចុះតម្លៃជូនពាក់កណ្ដាលថាយើងសុំតម្លៃទឹកថ្នាំមកវិញឯងឧទាហរណ៍បើសាក់អស់100,000សល់តែ50,000អញ្ចឹងណាហើយសម្រាប់អ្នកវប្បធម៌មានថាកីឡាករគុណរបស់យើងមានទីតាំងនៅក្នុងផ្សារដេត្រី7 container នេះយើងសាក់ជូនអ្នកវប្បធម៌អត់យកលុយទេមានថាអ្នកក្បាច់គុណលបកតោគុណបុរាណខ្មែរចដាមដាក់អង្លាក់អ្នកលខោនខោអ្នកលខោនស្បែកអ្នកផ្លុំខ្លុយអ្នកកោតត្រអ្នកវៃរនាតអ្នករបាំខ្មែរណាឲ្យតែគាត់ចង់សាក់របៀបយន់ខ្មែរនៅរូបខ្មែររូបអង្គររូបជ័យបានទី7ចដាមដាក់អង្លាក់គឺយើងសាក់ជូនដែលអត់គិតថ្លៃតែម្ដងទេណាគឺយើងអត់គិតថវិកាទេបាទយើងសុំថាមកឲ្យគាត់ចូលរួមនឹងអស់គ្នាព្រោះគាត់ជាអ្នកវប្បធម៌អញ្ចឹងគាត់ក៏គ្មានលុយប្រមាណដែរអញ្ចឹងកាបាទហើយសម្រាប់ប្រសងខ្ញុំកណាសូមវណ្ណាសូមគិតថ្លៃតែពាក់កដាទេសម្រាប់ទឹកថ្នាំជូនទៅដល់បងប្អូនដែលជាជាងវិញហើយដល់ឡាយបងប្អូនយើងប្រជាពលរដ្ឋទូទៅដែលលោកមានចំណាប់អារម្មណ៍ចង់សាក់យ័ន្តខ្មែរឬក៏រូបបែបខ្មែរអង្គរវត្តលខោនខោលជាមន្តី7អប្សរាលក្ខណៈអញ្ជើញមកសាក់ចោះយើងនឹងគិតតម្លៃពិសេសជូនណាមកថាមិនយកតម្លៃឲ្យសមរម្យតាមតម្លៃភាពយើងអាចធ្វើបានប៉ុន្តែដល់ឡែកបើចង់សាក់ជារូបអីផ្សេងបែបបរទេសបែបអឺរ៉ុបអីយើងក៏សាក់ដែរប៉ុន្តែយើងគិតតម្លៃពេញព្រោះយើងត្រូវការមានលុយខ្លះសម្រាប់ចំផងបងប្អូនយើងហូបបាយស្លាយសាំងឡាយអីចឹងណាអាចជួយបានហើយបងប្អូនលោកស្គាល់ហ่ะកាកុងតឺន័របោកអញ្ញាសិយន្តថនគឺស្រួលគឺកុងតឺន័របើកមុនគេនៅក្រុងភ្នំពេញបើកមុនគេមកនៅខាងជើងផ្សារទំនើបអ៊ីអននោះទៀតណានៅខាងជើងផ្សារទំនើបអ៊ីអនហ្នឹងបាទបាទយល់ហើយច្រកចូលស្រួលហ៎បងប្អូនចូលច្រកណាក៏បានដែរឲ្យតែដើរមកដល់បុកអញ្ចឹងដល់ហើយចាំតែអត់ពីឃើញថានេះគឺជាទីតាំងកន្លែងហ្នឹងបាទអូខេតែគាត់ស្គាល់ហើយណាបាទបង្ហាញប្រព័ន្ធហ្នឹងបាទនិយាយរួមទៅពេលចូលមកដល់ផ្សារកុងតឺន័រហ្នឹងបងចូលច្រកណាក៏បានដែរដើរធ្វើម៉េចដើរពីមាត់ច្រកចូលដើរឲ្យតល់អញ្ចឹងទៅមុខដីរួចអាហ្នឹងដល់ហើយកន្លែងនៅកូរ៉េខ្មែរសាក់យត់ជាប់ជាមួយនឹងឆាកធំអញ្ចឹងចាអូខេអញ្ចឹងថ្ងៃហ្នឹងដូចខ្ញុំនិយាយចឹងថាខ្ញុំនៅនឹងប្រហែលជា1ម៉ោងអីទៀតណាអញ្ចឹងសង្ឃឹមថានេះចង់កោះហៅប្រហែលនេះនោះបីទៅប្រហែលនេះណែអ្នកថាយើងហ្នឹងយកមុខយកមាត់ជួយសង្គមចង់និយាយប្រាប់ថាអ្នកដែលស្អប់ហ្នឹងបើសិនជាចង់មកជួបមកហៅមកបើមកហៅមកទេណាបើថាមកខ្ជិលលុយផងនឹងឯមកខ្ជិលលុយផងព្រោះថាខ្ជិលលុយយើងប្រាក់ធុង2000យើងហ្នឹងដើម្បីថ្ងៃណាយើងទៅនេះថ្ងៃណាយើងទៅយើងចង់អាទិត្យហ្នឹងសៅថ្ងៃសៅហ្នឹងហ្នឹងឯងថ្ងៃសៅហ្នឹងយើងនឹងចុះទៅចែកទៀនជាមួយនឹងអ៊ំអ៊ំតាតាឥឡូវបងបញ្ជាក់ពេលវេលាទីតាំងណាយើងជួបជុំគ្នាថ្ងៃសៅនៅទីនេះផ្ទាល់នៅកន្លែងហាងសាក់យ័ន្តនគររាជនៅក្នុងផ្សារកុងតឺន័រហ្នឹងវេលាម៉ោង6កន្លះយប់យើងជួបគ្នាហើយម៉ោង7កន្លះទៅ8យើងចេញដំណើរដើរដល់ថ្មើរជើងមានថាអាការយួរបានប្រមាណកញ្ចប់បើដៃយួរប៉ណ្ដឹងទៅណាពីណាយួរបានប្រមាណយើងយួរទៅហើយយើងដើរទៅយើងឃើញគាត់ពងសារៈពងអង្គុយពងអាចោកភ្លៀងពងអីយើងជូនគាត់តែម្ដងអញ្ចឹងក្នុងនោះមានអ្នកដូចជាស្ដាយអាការបានឲ្យម៉ាក់យើងអញ្ជើញយកមួយថ្ងៃមុនមានទឹកសតមានមីមានត្រីខណាហើយយើងមានថាវិការខ្លះទៅណាយើងអត់តន់សរុបទេហើយស្អែកនឹងយើងថ្ងៃសុកយើងសរុបហើយបាទហើយបងប្អូនចង់អញ្ជើញមកចូលរួមអីខ្ញុំអត់មែនក្រុមអាចារ្យអត់ទេអត់មានក្រុមទេធ្វើបន់អត់មានប្រកាន់ពួកប្រកាន់បាក់ណាខ្ញុំអត់មានលុយបើអត់មានលុយមកជួយយួរគ្នាបើអត់មានត្រូវការតតមានលុយអីមកអីអត់ទេគឺជា
ការធ្វើបុណ្យដែលកើតចេញពីសទ្ធាទានទាំងអស់គ្នាអ្នកណាមានប៉ុណ្ណាធ្វើប៉ុណ្ណឹងធ្វើមិនបាច់ប្រឹងទេបាទកុំធ្វើឲ្យកើតក្រខ្លួនឯងអញ្ចឹងមកដល់ទឹកចិត្តសិនមកជួបគ្នានៅថ្ងៃសៅរ៍វេលាម៉ោង6ចុះនៅទីនេះគឺកន្លែងហាងនគររាជខ្មែរសាក់យ័តក្នុងផ្សាររាត្រី Jet Container ផ្សារបើកមុនគេនៅក្នុងក្រុងភ្នំពេញហ្នឹងស្រួលរណាស់ខាងជើងផ្សារ Aeon ជាប់ Epic Club ណាជាប់ផ្លូវបត់ឡើងកោះពេជ្រជាប់ស្ថានទូតអូស្ត្រាលីស្រួលរណាស់ផ្សារហ្នឹងអ្នកណាក៏ស្គាល់ហើយអ្នកភ្នំពេញចាអូខេហើយចំពោះ Dairy មួយចំនួនក៏សួរថាបងបាយមានអាយ័នខ្ញុំជប៉ុនរហូតហ្នឹងហើយបាយមានយ័នអារបៀបថាសាក់កបោយប្តីខូចទេមានដែរបាទយ័នសាក់កបោយប្តីខូចចាំមើលបងខ្ញុំប្រាប់បងប្អូនអានេះបើជឿមិនជឿខ្ញុំមិនដឹងដែរណាប៉ុន្តែសម្រាប់ចាស់បុរាណយើងយ័នសាក់កបោយប្តីខូចទី1គឺអង្រែបាទទី2គឺត្បាល់បាទទី3គឺបថៅលឺអីបងបាទទី4គឺដីខ្សាច់លាយជាមួយនឹងម្រេចបាទនោះបាចក្តារភ្នែកអានឹងអត់អីអានឹងចាញ់ញោមចាញ់ញោមចាំមកឯងអូខេអញ្ចឹងបបជិះម្ដងទៀតយើងកំពុងតែនៅ Jet Container ហ្នឹងឯងនៅកោះពេជ្រចាអញ្ចឹងបើសិនជា fan ឬក៏ប្រិយមិត្តផកខ្ញុំដែលថាជិះម្លេះអាកាបានហ្នឹងឯងអញជិះម្លេះបានព្រោះថាឥឡូវហ្នឹងគឺសម្បូរសិតតែប្រុសនិយាយទៅសិតតែប្រុសស្រីតែខ្ញុំមួយទេប៉ុន្តែប្រុសទាំងអស់ហ្នឹងសលេងចាញ់ខ្ញុំទាំងអស់នេះជាបាត់ឯងអូយហើយឯងមុនមានរូបភាពបៃធ្លាយអីណាណៃអូកំសួរមកឥឡូវនេះសុភារឿងហ្នឹងតិចបាទកាលនេះគេបៃធ្លាយអាហ្នឹងចេះទេយើងក៏បាយថ្ងៃត្រង់ហើយក៏សម្រាហើយទៅភ្លៀងហ្នឹងបងចន្ទធីហ្នឹងគាត់មកកងលេងហ្នឹងហើយកំសួរហ្នឹងមនុស្សគ្នាហ្នឹងវាគេថាមនុស្សគ្នាបន់ទៅតែកើតរឿងចង្រៃអញ្ចឹងអាងគ្នាប្រមាញ់យើងណារមិតវាមានប្រភេទមិត្តច្រើនចម្ពុះអញ្ចឹងណាអាមិត្តខ្លះចាំតែភ្ជុងយើងទេចាំតែចាប់កំហុសយើងទេចឹងតាន់កំសួរហ្នឹងគាត់មើលឃើញចាំតែយើងអញ្ចឹងគាត់យកមកដើម្បីកើថានេះប្រក្រាបយើងបាទអាហ្នឹងពិបាកណាស់មិត្តមនុស្សប្រភេទអញ្ចេះយើងថាមិនចង់និយាយដើមបងប្អូនយើងទេប៉ុន្តែពេលខ្លះក៏យើងត្រូវតែនិយាយដែរកុំឲ្យបងប្អូនយល់ច្រឡំថាខ្ញុំប្រុស